ទីភ្នាក់ងាររៀបចំការប្រកួតយានយន្តកម្ពុជាដែលហៅកថា Khara បានសហការជាមួយនឹងសហព័ន្ធកីឡាយានយន្តកម្ពុជារៀបចំការប្រកួតកីឡាប្រណាំងម៉ូតូលើវិលរៀបលើកទី4នៅអាកាសយានដ្ឋានខេត្តបាត់ដំបងដែលជាកម្មវិធីប្រណាំងម៉ូតូដ៏អស្ចារ្យប្រចាំឆ្នាំ2019ខណៈដែលព្រឹត្តិការណ៍នេះនឹងចាប់ផ្ដើមពីថ្ងៃទី6ដល់ទី8ខែធ្នូឆ្នាំ2019ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី28វិច្ឆិកា2019នៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាលោកពៅតិចលេងអគ្គនាយក Khara បានលើកឡើងថាផ្លូវនៅក្នុងការប្រណាំងមានលក្ខណៈកោងកែងគ្រប់គ្រងដោយអ្នកជំនាញលំដាប់ខ្ពស់ពីប្រទេសថៃចំពោះផ្លូវប្រណាំងនេះមានចម្ងាយសរុបជាង1150ម៉ែត្រជុំចំនួន11កោងកែងលើផ្លូវរត់ប្រលានយន្តហោះហើយតាមបទពិសោធន៍ពីការប្រកួតកន្លងមកលោកថាកីឡាករប្រណាំងពេញចិត្តទីតាំងនេះណាស់ដោយសារវាអំណោយផលនៅក្នុងការបង្ហាញតិចនិចប្រកួតរបស់ពួកគេលោករំពឹងថានឹងមានកីឡាករប្រមាណ40ទៅ60នាក់ទាំងកីឡាករក្នុងស្រុកនិងបរទេសនឹងចូលរួមនៅព្រឹត្តិការណ៍នេះអ្នកទស្សនាអាចចូលរួមដោយទិញសម្បត្តិនៅប្រលានយន្តហោះបាត់ដំបងដែលផ្ទាល់នៅក្នុងតម្លៃ4000រៀលកាលពីឆ្នាំមុនយើងក៏មានអ្នកចូលរួមយ៉ាងកកររហូតដល់ទៅ5000នាក់ហើយនៅឆ្នាំនេះយើងជឿជាក់ថានឹងមាននៅកំណើនអ្នកចូលរួមច្រើនជាងឆ្នាំមុនលោកអគ្គនាយក Khara បានបន្តថាក្រុមហ៊ុនតែងតែសម្លឹងឃើញឱកាសសម្រាប់ក្រុមហ៊ុនកីឡាករប្រណាំងនិងទស្សនិកជនទូទៅនឹងមានច្រើននៅក្នុងឱកាសទស្សនាកីឡាប្រណាំងយានយន្តរបស់កម្ពុជាការប្រណាំងនេះមិនត្រឹមតែជាកីឡានោះទេតែវាក៏ជាការរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសផងដែរនៅក្នុងឱកាសនោះលោកអាស៊ីហ្វអ៊ីកបាល់ដែលជាអគ្គនាយកក្រុមហ៊ុន Total Cambodia បានមានប្រសាសន៍ថាការឧបត្ថម្ភកម្មវិធីនេះក៏ជាផ្នែកមួយនៃការបន្តផ្សព្វផ្សាយសុវត្ថិភាពចរាចរណ៍ផ្លូវគោករបស់ក្រុមហ៊ុន Total ដែលជាគោលការណ៍សំខាន់របស់ទំនួលខុសត្រូវសង្គមរបស់ក្រុមហ៊ុនការផ្សព្វផ្សាយនេះក៏ធ្វើតាមរយៈការលើកកម្ពស់ការយល់ដឹងពីច្បាប់ចរាចរណ៍ដោយសារគ្រោះថ្នាក់លើដងផ្លូវនៅតែជាមូលហេតុចម្បងនៃការស្លាប់ក្នុងប្រទេសកម្ពុជា